Bonjour, je suis Nathan Sommes comme chaîne YouTube, j'aime le partage. Chaîne Moudi que mien ko bom nong, chai rom le chom na dang pizza barang, te kan Nathan. Bonjour à toutes et à tous. Bonjour chers amis. Bienvenue dans cette nouvelle vidéo dans laquelle je vais vous expliquer comment on peut utiliser les expressions de l'opposition. បាទសួស្តីអ្នកទាំងអស់គ្នាណានៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់សំនួនវោហារស័ព្ទឬក៏ពាក្យដែលយើងនិយាយអំពីភាពផ្ទុយគ្នាភាពខុសគ្នាណានៅក្នុងវីដេអូមុនគឺយើងបាននិយាយអំពីពាក្យឬក៏ជាសំនួនវោហារស័ព្ទដែលប្រើសម្រាប់ប្រៀបប្រដូចគ្នាណាមានន័យដូចគ្នាអូខេ Voilà on peut commencer យើងអាចចាប់ផ្ដើមណា OK l'expression de l'opposition ធម្មតានៅពេលដែលយើងនិយាយពីភាពផ្ទុយគ្នាភាពខុសគ្នាគឺយើងមានពាក្យគេនិយាយណាពាក្យដែលយើងនិយមប្រើមែនតើណាមិនថាកម្រិតណាទេមិនថាភាសាណាទេគឺពាក្យប៉ុន្តែអូខេពាក្យប៉ុន្តែ but en anglais en français mais អូខេភាសាបារាំងគឺយើងពាក្យថាប៉ុន្តែហ្នឹងគឺមានថា mais អូខេយើងប្រើពាក្យ mais OK មេហ្នឹងគឺប្រើថាប៉ុន្តែណាតោះទេណាប៉ុន្តែអញ្ចឹងប៉ុន្តែហ្នឹងគឺវាបង្ហាញអំពីភាពខុសគ្នាភាពផ្ទុយគ្នាអូខេសូមមើលទីហោ Ce sont de petites filles mais elles ne se ressemblent pas OK ម្ដងទៀត Ce sont de petites filles mais elles ne se ressemblent pasគេថាម៉េចគេថាក្មេងស្រីណាក្មេងស្រីទាំងពីរនេះអូខេ Ce sont de petites filles មានថាពួកគេជាក្មេងស្រីណាពួកគេជាក្មេងស្រីណាពួកគេទាំងពីរនាក់ហ្នឹងឬក៏ពួកនាងទាំងពីរនាក់ហ្នឹងជាក្មេងស្រី Mais ប៉ុន្តែអូខេ Mais ប៉ុន្តែសុំទោសតោះនេះណានេះមាន F មួយទៀតអូខេខ្ញុំភ្លេច F ពហុវចនៈណាប៉ុន្តែ elle ne se ressemble pas ប៉ុន្តែពួកនាងឬក៏ពួកគាត់ទាំងពីរនាក់ហ្នឹងមិនដូចគ្នាទេណាមិនដូចគ្នាទេអញ្ចឹងការយើងនិយាយអំពី l'expression de la similitude និយាយពីភាពដូចគ្នាកន្លែងនេះ se ressemble ហ្នឹងគឺដូចគ្នាដល់ពេលវាទៅជាបដិសេធមានថាវាមិនដូចគ្នាទេមានន័យបែបហ្នឹងណាអូខេអញ្ចឹងយើងបានពាក្យមួយគឺ mais អូខេពាក្យមួយទៀតalors que tandis que OK យើងប្រើបានដូចគ្នាសូមមើលឧទាហរណ៍ Elisabeth est blonde alors que Maria est brune Elisabeth est blonde Elisabeth ហ្នឹងគឺមានស្បែកណាតោះនេះស្បែកសអញ្ចឹងមក alors que យើងមានពាក្យ alors que Maria est brune មានន័យថាម៉េច Elisabeth គឺមានស្បែកសប៉ុន្តែឬក៏យើងនិយាយថាខុសពីឬក៏ផ្ទុយទៅវិញ Maria ណាគាត់មានសម្បុរអីគេនិយាយពីស្បែកសម្បុរគាត់អាចថាជាសម្បុររៀងថ្នោតរៀងកម្ៅអញ្ចឹងទៅណាមានន័យអញ្ចឹងចុះពីរហ្នឹងគឺផ្ទុយគ្នាយើងឃើញទេ Elisabeth est blonde alors que Maria est bruneឧទាហរណ៍ទី2 Elisabeth porte une valise tandis que Maria tient un sac OK គេថាម៉េចគេថា Elisabeth porte une valise OK Elisabeth ហ្នឹងគាត់ស្ពាយវ៉ាលីរបស់គាត់ស្ពាយកតារបស់គាត់អញ្ចឹងណាអូខេស្ពាយលើស្មាអញ្ចឹងមកដោយឡែកTandis que Maria tient un sac ចំណែកឯ Maria វិញគឺគាត់កាន់អូខេកាន់កាបូបរបស់គាត់ហ្នឹងយើងឃើញខុសគ្នាមួយស្ពាយមួយទៀតកាន់មានន័យអញ្ចឹងណាអញ្ចឹងកន្លែងនេះគឺយើងប្រើ Tandis que alors que អូខេជាងតើនេះឲ្យតែឃើញពាក្យ mais alors que tandis que ហ្នឹងគឺគេចង់និយាយពី
ភាពផ្ទុយគ្នាហើយណាភាពខុសគ្នាភាពផ្ទុយគ្នាហើយមានន័យបែបហ្នឹងណាចំណុចមួយទៀតគឺយើងមានពាក្យថាpar contre en revanche par contre en revanche cái thằng Elisabeth porte des vêtements à sa taille par contre Maria porte des vêtements trop grands số một đầu tiết Elisabeth porte des vêtements à sa taille par contre Maria porte des vêtements trop grands ឃ្លានេះមានន័យថា Elizabeth ហ្នឹងគាត់ស្លៀកសម្លៀកបំពាក់អូខេ porte des vêtements គឺស្លៀកសម្លៀកបំពាក់ à sa taille សម្លៀកបំពាក់របស់គាត់ហ្នឹងគឺត្រូវជាមួយនឹងទំហំរបស់គាត់តែម្ដងអូខេមានថាมันធំពេកมันតូចពេកมันចង្អៀតពេកมันរលោងពេកទេគឺសមណាសមល្មមនឹងមានទំហំរបស់គាត់ចឹងទៅ par contre ផ្ទុយទៅវិញអូខេផ្ទុយទៅវិញ Maria porte des vêtements trop grands ផ្ទុយទៅវិញគឺ Maria គាត់ស្លៀកពាក់សម្លៀកបំពាក់ធំជាងខ្លួនគាត់អូខេអូខេនៅក្នុងការនិយាយប្រចាំថ្ងៃរបស់យើងនៅពេលដែលឃើញនរណាម្នាក់ពាក់អាវធំជាងខ្លួនឬក៏តូចជាងខ្លួនហ្នឹងតែងតែចំអន់នេះលេងថាពាក់អាវខ្ចីគេណាបងប្អូនអូខេគ្រាន់តែជាការនិយាយលេងទេឥឡូវយើងមើលឧទាហរណ៍បន្ទាប់ទៀតឧទាហរណ៍ថាឧទាហរណ៍នេះគឺចប់ហើយយើងប្រើកងថ្រផ្ទុយទៅវិញណាទៅនេះក៏អាចប្រើថាen revanche ដែរណាគឺផ្ទុយគ្នាដែរចំណុចបន្ទាប់ទៀតគឺយើងអាចប្រើកង traitement a កង traitement a អូខេយើងយល់ហើយពាក្យថាកង tra គឺផ្ទុយគ្នាអូខេពាក្យឧទាហរណ៍ម៉ូកង tra ពាក្យផ្ទុយគ្នាសូមមើល contrairement à Maria Elisabeth est une petite fille sérieuse ok contrairement à Maria Elisabeth est une petite fille sérieuse មានថាផ្ទុយពី Maria ឬក៏ខុសឆ្លាស់ពី Maria តែម្ដង Elizabeth គឺជាក្មេងស្រីដែលឧស្សាហ៍ក្មេងស្រីឧស្សាហ៍ម្នាក់អីចឹងមកមានន័យបែបហ្នឹងណាបងប្អូនចឹងកន្លែងនេះយើងប្រើកង traitement a ចំណុចបន្ទាប់ទៀតគឺយើងមានពាក្យថា être différent អូខេ être différent Elisabeth et Maria sont différentes គេថា Elisabeth ហើយនឹង Maria ហ្នឹង sont différents គឺខុសគ្នាអូខេ sont différents ខុសគ្នាណាអូខេចំណុចបន្ទាប់ទៀតគឺយើងមានពាក្យថា être opposé être opposé សូមឧទាហរណ៍ le style d'Elisabeth et le style de Maria sont opposés ទៅនេះពាក្យថា style កន្លែងនេះគឺយើងអាចនិយាយអំពីចំណងចំណូលចិត្តការស្លៀកពាក់ណាអូខេការប្រើប្រាស់គេអញ្ចឹងឧទាហរណ៍ថា Elizabeth គាត់ចូលចិត្តស្លៀកពាក់អូខេខ្លីរឹបរៀងអីចឹងមកដល់ពេលMaria វិញគាត់ចូលចិត្តស្លៀកពាក់ខោអាវជិតធំអីចឹងមកអូខេអានេះគេហៅថា le style អូខេចឹងយើងឃើញអញ្ចឹងវាផ្ទុយគ្នាណា le style d'Elisabeth et le style de Maria sont opposés ចំណុចបន្ទាប់ទៀតគឺយើងមាន à la différence de Elisabeth semble sage à la différence de Maria ok Elisabeth semble sage គេថា Elisabeth ហ្នឹងជាក្មេងស្រីដែលឆ្លាតដែលពូកែអូខេដែលមានសុជីវធម៌ដែលមានអីចឹងមកវាខុសពី Maria អូខេបាទទាំងអស់គ្នាណាអញ្ចឹងវីដេអូរបស់យើងគឺមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាវីដេអូនេះមានសារៈប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាដូច្នេះបើសិនជាអ្នកទាំងអស់គ្នាគិតដូចខ្ញុំដែរយល់ឃើញដូចខ្ញុំដែរសូមជួយចុច Subscribe ចែករំលែកណាឲ្យបានច្រើន
ឲ្យបានទៅដល់អ្នកដែលគាត់ស្រឡាញ់ចូលចិត្តនិងត្រូវការភាសាបារាំង Voilà, je vous remercie d'avoir regardé. អរគុណហើយយើងជួបគ្នាពេលក្រោយទៀតណា